នៅលើលោកយើងសពថ្ងៃនេះមានអ្នកសម្ដែងសៀកតិចតួចណាស់ដែលមានសមត្ថភាពសម្ដែងឈុតឆាកដ៏សានរន្ធត់ហើយក៏ល្បិចអរូបិយទាំងនោះបានធ្វើឲ្យទស្សនិកជនមានភាពតក់ស្លុតនិងភ្ញាក់ផ្អើលយ៉ាងខ្លាំងតទៅនេះយើងទាំងអស់គ្នានឹងបានជួបជាមួយនឹងការសម្ដែងដ៏ល្បីរន្ធត់ចំនួន2ដែលបងប្អូននិងលោកប្រលឹងដោយមិនដឹងខ្លួននោះគឺជាការសម្ដែងសៀកលោតពីលើដើមមរណៈរបស់បងប្អូនប្រុស បីអ្នកនឹងការសម្ដែងសៀកកាត់ខ្លួនមនុស្សជា2ជម្រាបសួរនិងសូមស្វាគមន៍ការចូលមកកាន់កាឆាណែលហើយថ្ងៃនេះដែរខ្ញុំបាទនឹងបកស្រាយអំពីអាចកំបាំងនៃការប្រើប្រាស់កលល្បិចវេទមន្តនៅពីក្រោយការសម្ដែងសៀកដ៏ព្រឺព្រួចរន្ធត់ទាំងពីរខាងលើដើម្បីកុំឲ្យខាតពេលយូរសូមទៅទស្សនាទាំងអស់គ្នាមួយការសម្ដែងសៀកលោតពីលើដើមមរណៈរបស់បងប្អូនប្រុសបីអ្នក បងប្អូនសាកស្រមោលស្រមៃទៅមើលប្រសិនបើមាននរណាម្នាក់ផ្ញើជីវិតនៅលើអ្នកដតីក្រោមផ្លែដាវដ៏មុតស្រួចតើវាគួរឲ្យព្រឺព្រួចប៉ុណ្ណាក្រុមសម្ដែងសៀកបងប្អូនបង្កើតចំនួន 3 នាក់ឈ្មោះថា Brotherhood បានសម្ដែងឈុតឆាកដ៏គួរឲ្យរន្ធត់នេះនៅក្នុងកម្មវិធី Britain Got Talent កាលពីពី 3 ឆ្នាំមុននៅក្នុងការសម្ដែងរបស់គាត់ បងប្អូនទាំង 3 នាក់នេះបានដើរកាន់ដាវវែងមួយដើមជាមួយនឹងមុខពាក់ទៅដោយម៉ាស់គ្រប់គ្រប់គ្នាដើរចូលទៅលើវេទិកាហើយបានស្នើសុំឲ្យពិធីករម្នាក់ឈ្មោះថា Deck ដាក់ដាវនោះចូលទៅក្នុងប្រអប់កាតុងទទេចំនួន1ក្នុងចំណោមប្រអប់កាតុងទទេចំនួន4 បន្ទាប់មកអ្នកសម្ដែងសៀកម្នាក់បានអញ្ជើញគណៈកម្មការដែលទស្សនិកជនចូលចិត្តមកលើឆាកគណៈកម្មការឈ្មោះថា Simon បានឡើងមកលើឆាក ហើយពេលនេះហើយដែលឈុតដ៏ព្រឺព្រួចបានចាប់ផ្ដើមអ្នកសម្ដែងសៀកបានចងភ្នែករបស់ Deck ដើម្បីកុំឲ្យឃើញលេខដែល Simon ជ្រើសរើសបន្ទាប់មកទៀតគាត់បានសុំឲ្យ Simon ជ្រើសរើសប្រអប់សម្បត់ចំនួន 3 ដើម្បីបើករកលេខដែលអ្នកសម្ដែងត្រូវលោតពីលើម្ដងមួយ Simon ជ្រើសរើសបានលេខចំនួន 2 គឺលេខ 4 និងលេខ 1 ហើយអ្នកសម្ដែងលោតពីលើប្រអប់កាតុងដែលមានលេខ 4 និងលេខ 1 ដោយមិនមានគ្រោះថ្នាក់អ្វីទាំងអស់ទាំងបេះដូងកំពុងតែលោតញាប់ញ័រផងនោះ Simon ជ្រើសរើសបានលេខចុងក្រោយគឺលេខ 3 ហើយអ្នកសម្ដែងបានលោតទៅលើកាតុងដែលមានលេខ 3 ដោយមិនមានគ្រោះថ្នាក់ព្រឹត្តិការណ៍ដ៏សែនរន្ធត់ញាប់ញ័រនេះបានធ្វើឲ្យទស្សនិកជនមានភាពភ្ញាក់ផ្អើលយ៉ាងខ្លាំងឥឡូវកុំឲ្យខាតពេលយូរតោះទៅទស្សនាអាចកំបាំងនៅពីក្រោយការសម្ដែងនេះដូចតទៅនៅក្នុងការប្រើប្រាស់កលល្បិចក្នុងការសម្ដែងនេះមានសំណួរសំខាន់ៗចំនួន2ត្រូវបានគេលើកឡើងទី1 សំណួរសួរថាតើអ្នកសម្ដែងដឹងបានដោយរបៀបណាថាប្រអប់ណាដែលគាត់ត្រូវលោតពីលើនិងសំណួរទី2 សួរថាគាត់ធ្វើម៉េចដើម្បីកុំឲ្យសាយម៉ុនជ្រើសរើសប្រអប់ដែលមានលេខ 2 ដែលជាប្រអប់មានដាវនៅខាងក្នុងឥឡូវចូលមកដល់សំណួរទី1 នៅលើប្រព័ន្ធ អ៊ីនធឺណិត និយាយថាបន្ទាប់ពីដេចដាក់ដាវចូលទៅក្នុងប្រអប់ហើយត្រឡប់មកលើឆាកវិញដេចបង្ហាញលេខប្រអប់ដែលអ្នកសម្ដែងមិនត្រូវលោតពីលើដោយលើកម្រាមដៃ2បង្ហាញថាដាវនៅប្រអប់លេខ2 ប៉ុន្តែរឿងដែលសំខាន់អ្នកសម្ដែងអាចដឹងថាប្រអប់ណាមិនគួរលោតពីលើប៉ុន្តែចុះសាយម៉ុន តើ Simon ដឹងដោយរបៀបណាថាប្រអប់នោះមានលេខប៉ុន្មានបើគាត់ចាប់យកស្រោមសម្បត់ដោយច្របូកច្របល់គ្នានឹងការពិតទៅការលើកមេដៃ២របស់ដេកមិនមែនជាចម្លើយលើបញ្ហានេះទេដេកនិងគណៈកម្មការមិនបានដឹងអំពីកលល្បិចអ្វីទាំងអស់ដូច្នេះតើអ្នកសម្ដែងដឹងដោយរបៀបណាថាដាវនៅប្រអប់លេខ២ អ្នកសម្ដែងទាំងអស់ពាក់សតតែម៉ាស់ហើយនៅក្នុងម៉ាស់មានកាសស្ដាប់ត្រចៀកដាក់ក្នុងត្រចៀកទាំងអស់គ្នាម្យ៉ាងវិញទៀតបុរសដែលនៅខាងក្រោយឆាកនេះជាជំនួយការរបស់ពួកគេហើយគាត់ប្រាប់ពួកគេអំពីប្រអប់ដែលដេកជ្រើសរើសដាក់ដាវនិងត្រង់កន្លែងនេះហើយដែលបងប្អូនទាំងអស់គ្នាគិតថាវាជាវេទមន្តដែលការពិតទៅវាមិនមែនជាវេទមន្តអ្វីទាំងអស់ វាជាការសម្ដែងរៀបចំឡើងតែប៉ុណ្ណោះម្យ៉ាងទៀតប្រសិនបើបងប្អូនក្រឡេកមកមើលការសម្ដែងប្រអប់ទាំងអស់មានលេខនៅខាងមុខនិងលេខនៅខាងក្រោយផងដែរជាហេតុធ្វើឲ្យមានភាពងាយស្រួលសម្រាប់ពួកគេមើលដោយសម្ងាត់ពីខាងក្រោយឆាក
ថាតើប្រអប់មួយណាមានដាវនៅខាងក្នុងដូច្នេះទៅអ្នកសំដែងដឹងថាដាវនៅប្រអប់លេខ2ប៉ុន្តែតើពួកគាត់ការពារការជ្រើសរើសប្រអប់ដែលមានលេខ2បានដោយរបៀបណាអ្នកខ្លះបាននិយាយថាអ្នកសំដែងទាំងនោះបានរៀបចំលេខចំនួន4ឈុតផ្សេងផ្សេងគ្នាដាក់ក្នុងប្រអប់នីមួយនីមួយប្រអប់នីមួយនីមួយមានតែ3លេខបាត់1លេខ1ឈុតបាត់1លេខ2លេខ1ដល់លេខ4ឧទាហរណ៍ក្នុងករណីនេះមានលេខ4លេខ3លេខ1លេខ1និងអត់មានលេខ2តតែសោះហើយអ្នកសំដែងដាក់1ឈុតក្នុងហោប៉ៅ1សរុបចំនួន4ឈុតក្នុងហោប៉ៅចំនួន4ផ្សេងគ្នាក្នុងអាវធំរបស់គាត់ហើយយកចេញតែឈុតណាដែលគ្មានលេខ2តែប៉ុណ្ណោះបន្ទាប់ពីដឹងថាប្រអប់លេខ2មានដាវប៉ុន្តែនឹងមានអ្វីកើតឡើងប្រសិនបើសាយម៉ុនជ្រើសរើសចំលេខដូចគ្នាដដែលនោះត្រង់ចំណុចនេះมันអាចកើតឡើងនោះទេហើយមានល្បិចមួយយ៉ាងទៀតនៅពីក្រោយរឿងនេះល្បិចនោះគឺថាអ្នកសំដែងបានប្រើប្រាស់ក្រដាស់ Gimmick ក្នុងស្រោមសម្បត្តិនីមួយនីមួយដែលសាយម៉ុនជ្រើសរើសហើយសាយម៉ុនมันអាចជ្រើសរើសបានលេខតាមតែចិត្តនោះទេប្រសិនបើបងប្អូនក្រឡេកមើលឲ្យច្បាស់បន្តិចនៅទីនេះបងប្អូននឹងឃើញបំណែកផ្នត់ក្រដាស់បត់ចូលគ្នាយ៉ាងច្បាស់បំណែកក្រដាស់បត់ចូលគ្នានៅខាងក្រោយលេខ3នេះមានន័យថាគាត់មានក្រដាស់2សន្លឹកហើយគាត់រើសយកលេខណាដែលគាត់ចង់បានហើយប្រើប្រាស់បច្ចេកវិទ្យាដៃដើម្បីបង្កកុំឲ្យឃើញលេខ2និងបង្ហាញតែលេខដែលគ្មានដាវឥឡូវបងប្អូនទាំងអស់គ្នាប្រកាសជាបានដឹងហើយថាអ្នកសម្ដែងទាំងនោះលោតនៅលើប្រអប់កាតុងតូតេគ្មានដាវហើយគ្មានគ្រោះថ្នាក់អ្វីទាំងអស់ដើម្បីបង្កើតបានជាការសម្ដែងដ៏ព្រឺព្រួចញាប់ញ័រនេះឯងជាចុងក្រោយសូមចូលមកដល់ការសម្ដែងសៀករហស្សកម្មដ៏រន្ធត់បំផុតគឺជាការសម្ដែងកាត់ខ្លួនមនុស្សជាពីរ Kavin James គឺជាអ្នកសម្ដែងសៀកម្នាក់ដែលមានទេពកោសលខាងច្នៃប្រឌិតកលល្បិចវេទមន្តរន្ធត់គាត់បានសម្ដែងសៀករហស្សកម្មកាត់ខ្លួនមនុស្សជាពីរនេះនៅក្នុងកម្មវិធី America Got Talent តទៅនេះជាអ្វីដែលគាត់បានសម្ដែងគាត់បានស្លៀកពាក់ជាគ្រូពេទ្យវះកាត់និងកាន់ម៉ាស៊ីនអាឈើមួយយ៉ាងធំធ្វើជាឧបករណ៍វះកាត់ដែលគាត់នឹងប្រើសម្រាប់ធ្វើជាម៉ាស៊ីនវះកាត់អ្នកជំងឺបន្ទាប់មកគាត់កាត់អ្នកជំងឺជាពីរផ្នែកត្រង់ចង្កេះប៉ុន្តែអ្នកជំងឺមិនស្លាប់ទេគឺនៅរស់រវើកដដែលបន្ទាប់មកទៀតគាត់លើកអ្នកជំងឺមួយកំណាត់លើដាក់លើតុវះកាត់ហើយពេលនេះហើយជាពេលដែលយើងគិតថាវាជាវេទមន្តគាត់បានក្រលះដៃចុះឡើងដើម្បីបញ្ជាក់ថាគ្មានអ្វីនៅចន្លោះខ្លួនរបស់អ្នកជំងឺនឹងតុវះកាត់ឡើយឥឡូវគាត់នឹងតបំណែករាងកាយទាំងពីររបស់អ្នកជំងឺចូលគ្នាវិញនៅលើតុរុញមួយគាត់ទាញយកប្រដាប់កឹបមួយគ្រឿងហើយកឹបរាងកាយទាំងពីរភ្ជាប់គ្នាវិញចុងក្រោយរាងកាយទាំងពីររបស់អ្នកជំងឺត្រូវបានគេតភ្ជាប់គ្នាវិញដោយមនុស្សធម្មតាអ្នកជំងឺក្រោកមកធ្វើកាយវិការទាត់និងរាំអញ្ចឹងសំណួរសួរថាតើ Kavin James ប្រើប្រាស់កលល្បិចវេទមន្តអ្វីខ្លះក្នុងការសម្ដែងនេះតទៅនេះជាអាចកំបាំងនៅពីក្រោយការសម្ដែងដ៏អស្ចារ្យនេះយើងអាចបែងចែកល្បិចវេទមន្តនេះជាពីរផ្នែកធំៗគឺផ្នែកកាត់ខ្លួនមនុស្សជាពីរនិងផ្នែកតភ្ជាប់រាងកាយបញ្ចូលគ្នាសម្រាប់ផ្នែកកាត់ខ្លួនមនុស្សជាពីរការពិតទៅអ្នកជំងឺដែលត្រូវបានគេកាត់ជាពីរនោះជាមនុស្សពីរអ្នកផ្សេងគ្នាដែលយកមកសម្ដែងធ្វើជារាងកាយមនុស្សតែមួយម្នាក់ធ្វើជាជើងដោយលាក់មួយកំណាត់ខ្លួនចូលទៅក្នុងតុនឹងម្នាក់ទៀតជាមនុស្សមានតែដងខ្លួនពាក្យថាមនុស្សមានតែដងខ្លួនមានន័យថាជាមនុស្សដែលមានតែខ្លួនអត់ជើងវាអាចដោយសារតែគ្រោះថ្នាក់ចរាចរណ៍ឬក៏លក្ខខណ្ឌវិជ្ជសាស្ត្រណាមួយតម្រូវឲ្យគាត់កាត់ជើងចេញបាទឥឡូវនេះតុវះកាត់ត្រូវបានគេរុញចូលមកលើឆាកពាក់កណ្ដាលខ្លួនមកក្រោមរបស់អ្នកជំងឺដែលយើងបានឃើញនេះគឺជាមនុស្សស្រីម្នាក់ដែលជាជំនួយការរបស់លោកបញ្ជាបណ្ឌិតដែលបានអោនដងខ្លួនលាក់ចូលទៅកន្លែងសម្ងាត់មួយនៅក្នុងតក
ដែលមានលក្ខណៈជាមនុស្សមានតែដងខ្លួនត្រូវបានគេដាក់ពីលើជើងរបស់ជំនួយការស្រីនោះហើយអ្នករួមនៅចុងបញ្ចប់នៃការសម្ដែងគឺជាមនុស្សម្នាក់ផ្សេងទៀត ពួកគាត់ស្លៀកពាក់សម្លៀកបំពាក់ដូចគ្នាដើម្បីឲ្យទស្សនិកជនមើលទៅថាជាមនុស្សតែមួយ ឥឡូវ មកដល់វគ្គគ្រូពេទ្យវគ្គកាត់ខ្លួនចេញជាពីផ្នែកដោយពុំមានឈាមការពិតទៅមិនមានឈាមដោយសារតែបំណែករាងកាយលើត្រគាកត្រូវបានគេស្លៀកពាក់រ៉ូបមានលក្ខណៈប៉ោងនិងប្រើប្រាស់ឧបករណ៍ឬក៏សម្ភារៈមួយចំនួនដើម្បីធ្វើម៉េចឲ្យដូចទៅនឹងដងខ្លួនមនុស្សពិត ឥឡូវបងប្អូនមានឃើញផ្នែកខាងក្រោមនៃរាងកាយរបស់មនុស្សកំពុងតែដើរទេចម្លើយនោះគឺឃើញនេះដោយសារតែមានមនុស្សម្នាក់ផ្សេងទៀតនៅក្នុងតុហើយមនុស្សមានតែដងខ្លួនគឺជាអ្នកដែលលើកខ្លួនឯងនៅលើតុវះកាត់ដោយប្រើដៃទាំងពីររបស់គាត់ធ្វើឲ្យការងារវះកាត់កាន់តែមានភាពប្រសើរឡើងឥឡូវតោះចូលដល់ផ្នែកតបជាប់ខ្លួនជាពីរវិញម្ដង នៅពេលដល់វគ្គដាក់រាងកាយទាំងពីរចូលគ្នាបងប្អូនអាចកត់សម្គាល់ឃើញថាមនុស្សដែលមានតែដងខ្លួននិងផ្នែកជើងត្រូវបានគេរុញចូលទៅក្រោយឆាកលាក់ពីកាមេរ៉ាជើងត្រួតដែលជំនួយការកាន់មុខនេះត្រូវបានគេបដូរថ្មីបង្កើតដោយប្រើប្រាស់សម្លៀកបំពាក់ប៉ោងនិងសម្ភារៈផ្សេងៗដទៃទៀតនៅខាងក្រោយឆាកគេបដូរជំនួយការដែលមានរូបរាងពេញលេញម្នាក់ ដែលស្លៀកពាក់សម្លៀកបំពាក់ដោយទៅនឹងបរិសដែលមានតែដងខ្លួនដែលត្រូវបានគេរុញចូលទៅក្រោយឆាកនោះជំនួសវិញការផ្លាស់ប្ដូរនេះគឺនៅត្រង់កន្លែងនេះហើយត្រូវបានគេរៀបចំឲ្យដូចទៅនឹងរាងកាយពីផ្សេងគ្នាគ្រូពេទ្យព្យាយាមឈរបាំងកុំឲ្យទស្សនិកជនឃើញអ្នកជំងឺច្បាស់ហើយអ្នកជំងឺបានស្លៀកពាក់និងពាក់ម៉ាស់ព្រមទាំងតុបតែងខ្លួនដោយទៅនឹងបរិសដែលមានតែដងខ្លួន កុំឲ្យទស្សនិកជនមានភាពសង្ស័យជាចុងក្រោយគ្រូពេទ្យបានប្រើប្រាស់ឧបករណ៍វេទមន្តភ្ជាប់រាងកាយទាំងពីរចូលគ្នាបង្កើតបានជាការសម្ដែងសៀកដ៏អស្ចារ្យបំផុតមួយបាទដូច្នេះបន្ទាប់ពីបងប្អូនបានទស្សនាវីដេអូនេះហើយខ្ញុំបាទសង្ឃឹមថាបងប្អូននឹងបានយល់អំពីអាថ៌កំបាំងនៃការប្រើប្រាស់កលល្បិចពីក្រោយការសម្ដែងលោតពីលើដើមមរណៈនិងការ សូមដែងកាត់ខ្លួនមនុស្សជាពីរសូមបងប្អូនមេត្តាជួយចុចសាប់ស្ក្រាបលែកនិងដាក់សញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗមុនគេសូមអរគុណចំពោះការចំណាយពេលវេលាដ៏មានតម្លៃទស្សនាវីដេអូរបស់ខ្ញុំតាំងពីដើមរហូតដល់ចប់សូមអរគុណសូមជម្រាបលា